រៀបចំផែនការអនាគតដោយគ្មានផែនការអរញ្ញវត្ថុវាប្រៀបដូចយើងធ្វើដំណើរដោយអត់មានផែនទីចឹងសួរថាផែនការអរញ្ញវត្ថុជាទូទៅកាលណាគេនិយាយពីផែនការអរញ្ញវត្ថុគេនិយាយពីគេជាទូទៅយើងនិយាយពីការសន្សំប្រាក់អញ្ចឹងហ៎ប៉ុន្តែតាមពិតទៅផែនការអរញ្ញវត្ថុមិនមែនកំណត់ត្រឹមតែការសន្សំប្រាក់ទេបានន័យថាវាជាការបង្កើតទម្លាប់វាជាការបង្កើតការផ្លាស់ប្ដូរមួយសម្រាប់ខ្លួនយើងដើម្បីឲ្យការលូតលាស់របស់យើងទៅពេលអនាគតប្រកបដោយភាពជឿជាក់ហើយនឹងរលូនទៅមុខដែលអត់មានហានិភ័យហើយទី2ប្រសិនបើយើងក្លែកទៅមើលការកសាងការរៀបចំផែនការសម្រាប់អនាគតកាលណាយើងនិយាយពីការរៀបចំផែនការអនាគតយើងត្រូវតែតេតិនយើងត្រូវតែលីងវាទៅកាន់ផែនការអរញ្ញវត្ថុសួរថាហេតុអីពីព្រោះប្រសិនបើយើងរៀបចំផែនការអនាគតដោយគ្មានផែនការអរញ្ញវត្ថុវាប្រៀបដូចយើងធ្វើដំណើរដោយអត់មានផែនទីចឹងយើងដើរទៅណាទៅមកណាអត់មានផែនទីយើងរាវយើងកាលណាយើងរាវយើងខាត់ពេលវេលាអញ្ចឹងប្រសិនបើយើងចាប់ផ្ដើមរៀបចំគម្រោងផែនការច្បាស់លាស់ចាប់ពីយើងពងរៀននេះពីព្រោះបងប្អូនមួយឆ្នាំពីរឆ្នាំទៅមុខទៀតបងប្អូននឹងក្លាយជាចលករសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាប្រសិនបើបងប្អូនចាប់ផ្ដើមបងប្អូនចាប់ផ្ដើមមានទម្លាប់ក្នុងការសន្សំចាប់ផ្ដើមមានទម្លាប់ក្នុងការស្វែងរកនៅព័ត៌មាននៃឧបករណ៍ហិរញ្ញវត្ថុផ្សេងផ្សេងសម្រាប់ធ្វើការសន្សំសម្រាប់ជួយបងប្អូនក្នុងការរៀបចំគម្រោងផែនការហិរញ្ញវត្ថុខ្ញុំគិតថាវាជារឿងល្អបំផុតសម្រាប់បងប្អូនពីព្រោះពេលវេលានៅពេលដែលយើងចាប់ផ្ដើមធ្វើការចូលថាអីគេជាកត្តាសំខាន់បំផុតសម្រាប់យើងដើម្បីឲ្យយើងទទួលបានជោគជ័យក្នុងការងារគឺការងារដំបូងរបស់យើងអញ្ចឹងកាលណាតែយើងការងារដំបូងរបស់យើងហើយយើងមានការសន្សំមានការបែងចែកហិរញ្ញវត្ថុត្រឹមត្រូវយើងអាចយកអាកញ្ចប់ថវិកាយកទៅពង្រឹងសមត្ថភាពរបស់យើងពង្រឹងផ្នែក soft skill ផ្នែក hard skill ពង្រឹងអស់ហ្នឹងដើម្បីឲ្យការវិវត្តនឹងអាជីពរបស់យើងបានទៅមុខល្អហើយមួយទៀតនឹងដែរយើងគួរតែស្វែងយល់ពីព័ត៌មានផលិតផលសេវាកម្មធនាគារព្រោះយើងដឹងហើយសម័យ Digital មានផលិតផលជាច្រើនធនាគារនៅខាងក្រោយមកណោឃើញទេយើងគួរតែស្វែងយល់វាឲ្យបានយល់ថាតើមានផលិតផលអីខ្លះហើយតើផលិតផលនីមួយៗវាមានលក្ខណៈសម្បត្តិយ៉ាងម៉េចវាជួយយើងបានអីខ្លះនៅក្នុងការរៀបចំផែនការរញ្ញវត្ថុរបស់យើងពីព្រោះបច្ចុប្បន្នដូចប្រធានបងប្រធានសមាគមនីគេលើកឡើងអញ្ចឹងគឺសម័យលើគេថាចាយស្រួលណាបាញ់ប្រើអស់លុយលីងអញ្ចឹងប្រសិនបើយើងករណីប្រសិនបើក្នុងករណីដែលយើងអត់មានផែនការត្រឹមត្រូវយើងអត់មានវិន័យសម្រាប់ខ្លួនឯងគឺប្រហែលជាយើងដើរផ្លូវដូចខ្ញុំអញ្ចឹង5ឆ្នាំគឺត្រូវចំណាយពេលអត់ប្រយោជន៍ងាកត្រឡប់មកវិញគឺអត់មានសល់លុយលីង